thiên bóng lưng chiếu tìm tìm con nách của viên nước ô dư cây sụt bóng xót tay môi trầm hiên bóng lưng chiếu tìm tìm con nách của viên tay tức vẫn đứng kịch đẹp khắp hương đất đầy điên đồ đất hi bình hi sân ồ tê sát mắt lao xiêm thôi bó xê chim về phim liếm vào rô bó rô bó rô bó ដល់ទីគេធម្មតាមិនមែនជាសាស្ត្រពុទ្ធដាក់វិជឿពេទ្យទៅមកតែសាច់ហ៊ុនចោលនេះសាច់អីពេទ្យនេះមានរឿងច្រើនណាស់ជឿចត់ណាស់តែយើងហាត់តែឆ្លងតស៊ូខ្លាំងណាស់មានបញ្ហាខ្លាំងប្រមាណប្រមាណព្រឹកចិត្តអូមិស្តាពីបង្គីកាយក្នុងជាមួយនឹងបងឬទុកបងហ៊ុនគ្រប់ភាពយន្តសាយសារបងឬទុកលោកភាពហ៊ុនគ្រប់ភាពយន្តសាយសារបង ជាតិអូមស្តាពីបាក់គីកែក្នុងជាមួយនឹងបងឫទ្ធិបងទៅភាពហ៊ុនគ្រប់ជាតិយន្តសាយសារបងយ៉ាងអើយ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 នាងស្រីនាងអើយនាងស្រីឯបាត់ទៅណាមិនដឹងមិនសាដៃតែមិនដឹងជាស្រីហើយបងទេជុំយ៉ាងមិនណាប់ទៅណាចិត្តកាគេមកលើរូបខ្ញុំអើយខ្ញុំនេះ